กระทวการคดคลูนสตรีตายคลูนจีเปล่ามันเนี่ยรวมหนึ่งปะปุ่มมันอาทิตย์กระไรเปลือกทวีสกามาเพียบจีโมโต้ตามเกียร์สเตียวีพลันยกโมโต้มือกลึงเรทนิปนุปิ้งโดยการปีโรเซียทั้งไงที่ประมุ่ยไข่กุมเพียชนามปีปอนมาเผยใบนภูมิดำหนักตรยึงสังกัดจามจางตีปีขันโปแซนเจริทนิปนุปิ้งดาวสตรีตายคลูนจีเปล่ามันเนี่ยรวมหนึ่งปะปุ่มมันอาทิตย์ตระบาลกำลังนกบาลคันดังเก่าสหกาชิมวยนกำลังนกบาลปรตบาลเปรย์ซอขดคลวนกรอยเปลทวสกรรมอเพียบจิมโตตามกีสเตอร์วีพลอนยกมโตมวยครึ่งปีสตรีมเนียได้จีเนภูมิจิมวยคณีบานสำรัญกาปิดไงตีดับบุญคายกุมเพียดาวจนสองไซได้ตระจับคลวนตีมวยเมียนชมุปเป็นสุดารัตคือเจสไรใต้คลวนจิปรกอายุ37ឆ្នាំដោយមានទីលំនៅនៅភូមិត្រពាំងសាលាសង្កាត់ពងទឹកខណ្ឌដង្កោទី2មានឈ្មោះមាសសុកឌីហៅអាឌីភេទប្រុសអាយុ23ឆ្នាំដោយមានទីលំនៅនៅភូមិដំណាក់ត្រយឹងសង្កាត់ចោមចៅទី2ខណ្ឌពោសាជ័យរីឯទី3កំពុងរត់គេចខ្លួនឈ្មោះឆៃភេទប្រុសអាយុ23ឆ្នាំដោយឡែកស្ត្រីរងគ្រោះឈ្មោះសុកលីណាអាយុ32ឆ្នាំដោយមានមុខរបរដឹកចិញ្ចូនដោយមានទីលំនៅនៅផ្ទះលេខ28ផ្លូវលំភូមិដំណាក់ត្រយឹងសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យបានបាត់ម៉ូតូមួយគ្រឿងម៉ាក Honda Scoop 2ពណ៌ខ្មៅដែលមានពាក់ស្លាកលេខភ្នំពេញ1AY1578ហើយបើតាមនគរបាលខណ្ឌកោបានប្រាប់ដឹងថាកាលពីរសៀលម៉ោង 22:45 នាទីយប់ថ្ងៃទី13ខែកុម្ភៈឆ្នាំ2023ស្ត្រីរងគ្រោះរួមជាមួយមិត្តភ័ក្តិម្នាក់ទៀតដែលមានឈ្មោះថាសៀកម៉េងភេទស្រីអាយុ28ឆ្នាំបានជិះម៉ូតូដឹកគ្នាចេញពីផ្ទះតាមផ្លូវបេតុង30ម៉ែត្រទៅទិញផ្លែឈើនៅផ្សារដើមគរដែលស្ថិតនៅសង្កាត់ផ្សារដើមគរខណ្ឌទួលគោករាជធានីភ្នំពេញលុះពេលទៅដល់ត្រង់ចំណុចជិតពន្ធនាគារបេជេដែលស្ថិតនៅក្នុងភូមិព្រៃធំសង្កាត់ព្រៃសខណ្ឌដង្កោស្រាប់តែជនសង្ស័យដែលជាស្ត្រីតែងខ្លួនជាប្រុសឈ្មោះប៉ែនសុដារ៉ាត់ជិះម៉ូតូម៉ាកស៊ុយស៊ូគីស្មាសមួយគ្រឿងពណ៌សលីខ្មៅពាក់ស្លាកលេខភ្នំពេញ 1CB8635 ដេញតាមគានិងស្ទាក់ឲ្យជនរងគ្រោះឈប់ចំណែកឯប៉ាពួក2នាក់ទៀតឈ្មោះមាសសុកឌីហៅឌីនិងឈ្មោះឆៃជិះម៉ូតូមួយគ្រឿងម៉ាក Honda Beat ដប់គ្នាទៅឈប់ក្បែរហើយបន្តមកជនសង្ស័យទាំង3នាក់នោះបានចុះពីលើម៉ូតូរួចធ្វើសកម្មភាពវាយទាត់ធាក់ទៅលើស្ត្រីរងគ្រោះបណ្ដាលឲ្យស្ត្រីនោះរងរបួសហើយជួមក្រោមភ្នែកខាងស្ដាំនិងហើមខ្នងខាងឆ្វេងរួចដណ្ដើមយកម៉ូតូជិះគេចខ្លួនបាត់ស្រមោលជនរងគ្រោះរួមនឹងមិត្តភ័ក្តិបានស្គាល់ក្រុមជនសង្ស័យព្រោះជាអ្នករស់នៅក្នុងភូមិជាមួយគ្នាជាពិសេសស្គាល់ច្បាស់ជាងគេគឺជនសង្ស័យស្រីតែងខ្លួនជាប្រុសនោះតែម្ដងរីឯជនសង្ស័យក៏បានស្គាល់ជនរងគ្រោះដូចគ្នាដែរប៉ុន្តែនៅតែវាយប្លន់ទៀតហើយក្រោយមកស្ត្រីរងគ្រោះបានដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលព្រៃសរហើយលោកវរៈស្នេហ៍ឯកជឹមស៊ីថាអធិការនគរបាលខណ្ឌដង្កោបានដឹកនាំកម្លាំងធ្វើការស្រាវជ្រាវរហូតដល់ថ្ងៃទី16ខែកុម្ភៈឆ្នាំ2023វេលាម៉ោង 2:30 នាទីរសៀលទើបឈានដល់ការចាប់ខ្លួនជនសង្ស័យស្រីតែងខ្លួនជាប្រុសនិងប៉ាក់ពួកម្នាក់ហើយបន្ទាប់មកបាននាំទៅសាកសួរនៅអធិការដ្ឋាននគរបាលខណ្ឌដង្កោដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញចាត់ការបន្តទៅតាមនីតិវិធីច្បាប់ចំណែកឯម្នាក់ទៀតកំពុងរត់គេចខ្លួននៅឡើយ